បាទបាទសូមសួស្តីពុកម៉ែបងប្អូនស្នាស្ដាប់គ្នាចំពោះសាសនាសាសកំពុងតែរៀននៅក្នុងថ្នាក់ទី10នៅក្នុងឆ្នាំ2020របស់នេះអញ្ចឹងហើយនេះខ្ញុំមានលំហាត់មួយតកតតក្នុងថ្នាក់ទី10លំហាត់នេះគឺជាលំហាត់បេរៀនសំ័យកាដឹកក្រេទី2មានមួយញ្ញត្តិអញ្ចឹងដើម្បីដោះស្រាយ យើងកុំភ្លេចជួយ like subscribe និងដាក់សញ្ញាប្រដាប់ហើយលោកគ្រូអ្នកមួយដើម្បីចេញកម្ពស់ចិត្តក្នុងការធ្វើវីដេអូបន្តទៀតបាទអញ្ចឹងយើងតោះស្ライនៅលំហាត់នេះមួយជាសមីការកាត្រេទី2បាទអញ្ចឹងគេឲ្យ x² + 2x - 15 = 0អញ្ចឹងដើម្បីតោះស្ライនៅសមីការនេះយើងត្រូវតោះស្ライតាម data prime តសាដែលទូ B របស់យើងគឺ B គូអញ្ចឹង2ជាចំនួនគត់គូចេះដោះស្រាយតាមរ data prime អញ្ចឹងនៅ data prime ស្មើ B prime ^- AC អញ្ចឹង B prime របស់យើងគឺស្មើនឹង B ចែកជា2អញ្ចឹងងុំឲ្យ data នេះ data prime វាស្មើនឹង B ចែកនឹង2 2ចែក2បាន1 1ដែលជាក៉ែគឺស្មើ1 ដក a c a គឺ1 c គឺ -15 អញ្ចឹងដល់ពេលវា -1 អឺនេះបាន1 1ដូចគ្នាស្មើ1 -ប៉ះ-បូកបូក15 1 + 15ស្មើ16អញ្ចឹងយើងរកឫស data ឫ data របស់វាគឺពឬស្មើ16ចេញមកគឺបាន4បាទស្មើ4អញ្ចឹងយើងត្រូវរកឫសរបស់វាបាទ requirement 2ព្រោះវាជាសមីការ degree 2ទី2អញ្ចឹង x អស់គឺស្មើ -b' + r data លើ a ហើយអឺយើងជំនួសទៅ -b' - c' b' ស្មើ1ហើយបូកជាប្រមូលមកវា r data គឺស្មើ4ចែកនឹង a ហើយមកវាគឺមានមេគុណស្មើ1ចឹងដាក់មកអញ្ចឹងគឺ -1 + 4គឺស្មើនឹង3ចឹងរឹសទី2គឺស្មើនឹង -b' - rita ចែកនឹង a -1 -4 ចែកនឹង1គឺស្មើនឹង -5 ចឹងចម្លើយរបស់សមីការ x² + 2x - 15 = 0ហ្នឹងមានរឹសទី1គឺ x = 3រឹសទី2គឺ x = -5 បាទ បាទសូមអរគុណសម្រាប់ការតាមដានកន្លងមករំលងចិត្តវីដេអូមួយនេះសូមកុំភ្លេចចុច Subscribe និងដាក់សញ្ញារូបកណ្ដឹងឲ្យខ្ញុំអ្នកមួយនិងកុំភ្លេចតាមដាននៅវីដេអូក្រោយៗទៀតបាទសូមអរគុណសូមជម្រាបលា